ដែលរួមមានទាំងក្រុមគ្រូពេទ្យស្ម័គ្រចិត្តផងដែរបានចុះពិគ្រោះយោបល់ជំងឺទូទៅផ្ដល់ថ្នាំព្យាបាលពិនិត្យសុខភាពភ្នែកនិងផ្ដល់វ៉ាន់តាដោយឥតគិតថ្លៃហើយក្នុងនោះក៏មានការផ្សព្វផ្សាយអំពីការថែទាំសុខភាពទៅដល់ប្រជាពលរដ្ឋនៅមូលដ្ឋានឃុំពីមរៀងស្រុកលើកដែកនេះប្រមាណជា 650 នាក់ផងដែរ ការចុះពិនិត្យសុខភាពទូទៅនិងពិនិត្យភ្នែករួមទាំងការផ្ដល់ថ្នាំជូនពលរដ្ឋនេះក៏មានការចូលរួមផ្ដល់ការឧបត្ថម្ភពីលោកជំទាវកតិសង្កេហៈបណ្ឌិតខួនសូដារីឯកឧត្តមខួនផល្លារិទ្ធនិងក្រុមការងារភូមិប្រែកតាតួននិងភូមិថ្មីនៃឃុំពីមរៀងឯកឧត្តមគង់សាផាន់និងក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមកាយរតនៈផងដែរ លោកយាយលោកតានិងបងប្អូនប្រជាពលរដ្ឋនៅឃុំពីមរៀងស្រុកលើកដែកខេត្តកណ្ដាលសប្បាយរីករាយយ៉ាងខ្លាំងនឹងថ្លែងអំណរគុណចំពោះក្រុមការងារគណៈបកថ្នាក់កណ្ដាលចុះមូលដ្ឋានឃុំពីមរៀងនិងក្រុមគ្រូពេទ្យស្ម័គ្រចិត្តដែលបានរៀបចំការពិនិត្យសុខភាពពីគ្រូយោបល់ជំងឺទូទៅផ្ដល់ថ្នាំព្យាបាលរួមទាំងពិនិត្យសុខភាពភ្នែកផ្ដល់វ៉ាន់តាដោយឥតគិតថ្លៃនេះ ភូមិពីមរៀងកោមយ៉ាឃុំពីមរៀងខ្ញុំយ៉ាសបាយខ្ញុំបានអ្នកគ្រូលោកគ្រូមកជួយពិនិត្យមើលដល់ទៅថាភូមិស្រុកខ្ញុំខ្ញុំសบายចិត្តណាស់ហើយអរគុណឲ្យលោកគ្រូអ្នកគ្រូនឹងមានសុខភាពល្អពិនិត្យសុខភាពទូទៅហងឲ្យភ្នែកផ្លូវខ្នល់ល្អល្អទាំងអស់ឲ្យឥឡូវផ្លូវក្រោយនេះឥឡូវគឺចាក់ថ្មសទៀតហើយលោកគ្រូមកខ្សែទៀតហើយយើងកាន់មិនទៅត្រឹមអ្នកលឿងមួយថ្ងៃ ខាងលើតាមមកមកទីម៉ោងដល់ហើយយ៉ាមានតាអរគុណដល់គណៈបព្វជិជនហើយឲ្យសម្ដេចទាំងពីរបានមានសុខភាពល្អឲ្យបានអាយុយឺនយូរចាខ្ញុំរស់នៅខុំពីមរៀងមកផលិតណែមកផលិតសុខភាពចាឲ្យវ៉ាន់តាពាក់ទៅរៀងភ្លឺជាងនេះទេសុបាយអរគុណគណៈបព្វជិជន ខ្ញុំ អត់ ភ្លេច ទេ តាំង ពី ដើម មក រហូត ខ្ញុំ នឹក គុណ គាត់ អត់ ភ្លេច គាត់ ទេ គុំ មក បាន គាត់ ត្រូវ ខ្ញុំ ស្គាល់ អស់ ហើយ បាន ពេត មក បណ្ឌិត ចឹង អល ណាស់ អ្នក គ្រូ អើយ សប្បាយ ចិត្ត ណាស់ មក មើល ច្រើន មុខ ណា ដល់ 6 មុខ អូ បាន ឆ្នាំ ណាស់ ចា មើល ទូ ទៅ ពេត យក ចិត្ត ទុក ដាក់ ណាស់ អ្នក គ្រូ អើយ អរគុណ អ្នក គ្រូ ពេត ខ្លាំង ហ្មង អរគុណ អ្នក គ្រូ ពេត តែ ចុះ មក ជួយ ក្នុង ឃុំ ពីម្លាំង យើង នេះ គាត់គូប្រជាជនគ្រប់បែបយ៉ាងទាំងអស់អត់បលាយទឹកក្រៃជួយជំរែងនៅក្នុងឃុំសំបើមកបើផ្លូវលេងនិយាយហ្មងជួយខ្វាត់ខ្វាយទាំងអស់ទាំងពីចាក់គ្រួខំពួកអីចាក់ពីតង់ឯណាភូមិមួយចាក់ពីតង់ខាងនេះចាក់គ្រួខំនេះក្រុមការងារគណៈបព្វជិជនចុះមកបង្រឹងនៅឃុំពីមរៀងសូមឲ្យគណៈបង្រឹងទាំងអស់បានសេចក្តីសុខទៅជាបាន សូមបញ្ជាក់ផងដែរថាថ្ងៃនេះគឺជាលើកទី3ហើយដែលក្រុមការងារគណៈបកចុះមូលដ្ឋានឃុំពីមរៀងរួមជាមួយក្រុមគ្រូពេទ្យស្ម័គ្រចិត្តបានចុះអប់រំសុខភាពនិងពិនិត្យសុខភាពជូនបងប្អូនប្រជាពលរដ្ឋនៅឃុំពីមរៀងក្រុមការងារនឹងបន្តចុះធ្វើសកម្មភាពនេះជាបន្តបន្ទាប់ដែលអាជ្ញាធរមូលដ្ឋាននឹងជូនដំណឹងដល់ប្រជាពលរដ្ឋអំពីការបដិឆេទដែលបានកំណត់ នាព្រឹកថ្ងៃដដែលនេះលោកជំទាវម៉ែនរីសុភ័ក្រនិងក្រុមការងារក៏បានអញ្ជើញជួបសំណេះសំណាលនិងប្រគល់សម្ភារៈសិក្សាជូនសិស្សានុសិស្សចំនួន221នាក់នៅសាលាបឋមសិក្សាពីមរៀងលើផងដែរ